អូយបងប្អូនណានេះមេឃរលឹមរលឹមតែខ្ញុំនិយាយដឹងលើអត់ទេនេះគេថាផ្លែស្វាយឆ្នាំហ្នឹងបងប្អូនអើយដែលឃើញនៅក្នុងវីដេអូហ្នឹងអញ្ចឹងបងប្អូនណាចង់បាននេះប្រភេទស្វាយធម្មជាតិស្វាយស្រុកស្រែយើងគេហៅថាស្វាយអីបងប្អូនស្គាល់ទេស្វាយព្រំសែនណាបងប្អូនចាស្វាយព្រំសែននេះមានតូមមួយមួយបងប្អូននិយាយពីថាឆ្នាំហ្នឹងផ្លែផ្លែផ្លែលំបាក់ផ្លែ VIP ហ្មងណាចា VIP ISO ហ្មងយ៉ាងនិយាយចឹងណានេះឃើញទេបងប្អូននិយាយថាចងឆ្កោមយកហ្មងហើយនិយាយថាអ្នកកំពុងតែថតវីដេអូនេះកំពុងតែនិយាយចានិយាយប៉ុណ្ណាំងភ្លៀងតែម្ដងណាបងប្អូនចានេះមេឃកំពុងតែភ្លៀងបងប្អូនគាត់ថាភ្លៀងអត់ច្រើនទេចាភ្លៀងកក់ខែគេហៅថាភ្លៀងកក់ខែបងប្អូនចាស្រុកស្រែភ្លៀងប៉ុណ្ណឹងប៉ុន្តែខ្ញុំជឿជាក់ថានៅភ្នំពេញណាចាឬក៏នៅទីក្រុងណាដឹងតែភ្លៀងចាក់ទឹកម្លិចហើយយ៉ាងមកទៅបើឃើញវីដេអូហ្នឹងហើយកុំភ្លេចចាជួយ Subscribe Channel YouTube របស់នាងខ្ញុំចាម្នាក់មួយផងចាម្នាក់មួយផងណាដើម្បីជាការលើកទឹកចិត្តឥឡូវខ្ញុំកំពុងតែចាប់ផ្ដើមចាធ្វើ YouTube ដែរតែបានការមិនបានការក៏ខ្ញុំមិនដឹងដែរចាមើលលទ្ធផលរយៈពេល10ឆ្នាំទៅមុខទៀត 10ឆ្នាំទៅមុខទៀតបងប្អូនទៅជាយ៉ាងណាចាតែយើងធ្វើហ្នឹងក៏មិនរំពឹងទេបានក៏យកមិនបានក៏ឲ្យទៅគាត់ថាខ្ញុំចូលចិត្តថតវីដេអូផលិតវីដេអូអីអញ្ចឹងណាចាថតបែបលក្ខណៈថាវីដេអូប្រភេទស្រុកស្រែចានិយាយទៅវីដេអូទូទៅមិនមែនតាក់ទងទៅនឹងតែស្រុកស្រែទេឃើញអីផុសហ្នឹងមានអីផុសហ្នឹងចាដូចខ្ញុំធ្វើអឺ ហេចឹងបងប្អូនចាមានអីគឺខ្ញុំផុសហ្នឹងបើសិនតែគេសួរថា content អីយោខ្ញុំគ្មាន content អីពិតប្រាកដទេចាឃើញមាន content អីពិតប្រាកដទេដូចខ្ញុំនិយាយចឹងប៉ះអីផុសហ្នឹងឃើញអីផុសហ្នឹងហ្មងឥឡូវក៏លេខមកមើលស្វាយរបស់យើងម្ដងទៀតបងប្អូននិយាយថាយកយកហ្មងណាតាមខ្យល់បាក់វីដេអូហើយយូរផ្លែអូយបងប្អូនអើយមកនេះផ្លែផ្លែមែនតើហើយមិនមែនតែម្ដើមហ្នឹងឯងបងប្អូននោះដើមកោតនោះចាក៏ផ្លែដែរគាត់ថាផ្លែមួយមួយនោះនៅលើខ្ញុំអត់ហ៊ានទៅខ្ញុំខ្លាចទឹកទឹកទូរស័ព្ទចាហើយនោះដើមថ្នោតបងប្អូនឃើញដើមថ្នោតទេចានោះដើមថ្នោតកបាំងដើមស្វាយមើលអត់សូវច្បាស់ច្បាស់ជាងគេគឺផ្លែស្វាយហ្នឹងហ្មងនេះហើយកំពុងតែមេឃរលឹមតាក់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 ចឹងណាអូយស្ករលាន់ក្រឹមក្រឹមនេះខ្ញុំថតបងប្អូនចាឬស្ករលាន់នេះបងប្អូនចាហើយជីខ្ញុំនិយាយហ្នឹងនិយាយប៉ុណ្ណឹងភ្លៀងហ៎បងប្អូននិយាយប៉ុណ្ណឹងភ្លៀងគាត់ថាអត់ឈ្នះភ្លៀងទេតែចេះតែនិយាយទៅចាអត់ឈ្នះភ្លៀងទេតែចេះនិយាយទៅហើយមើលស្វាយអូខ្ញុំសរសើរស្វាយខ្ញុំមែនតើហ្មងសង្ឃឹមថាណែស្រូវស្រូវឆ្នាំហ្នឹងណាផ្លែចាដូចផ្លែស្វាយអញ្ចឹងបងប្អូនចាស្រូវតែមិនដឹងថាយ៉ាងណាយ៉ាងណីទេចាំមើលសិនចាំមើលឆ្នាំហ្នឹងចាំមើលអ៊ុតឆ្នាំហ្នឹងចាស្រូវមិនដឹងថាយ៉ាងណាយ៉ាងណីតែបើសិនជាផ្លែល្អដូចផ្លែស្វាយមិនដឹងជាអ្នកស្រែមិនដឹងជាសប្បាយចិត្តប៉ុណ្ណាទេចាមិនថាខ្ញុំមិនថាគេទេបងប្អូនធម្មតាយើងអ្នកស្រស់ស្រែចាការធ្វើស្រែគឺចង់បានផលត្រូវទេអូយតែមិនដឹងយ៉ាងម៉េចទេចាំមើលសិនមកនេះសំខាន់ផ្លែស្វាយរបស់ខ្ញុំបងប្អូនណាចង់បានចាបងប្អូនណាចង់បានប្រាប់ខ្ញុំខ្ញុំបេះផ្ញើឲ្យគ្រប់ខេត្តក្រុងហ្មងនិយាយថាឆ្ងាញ់ណាបងប្អូនស្វាយព្រំសែននោះមានអីឆ្ងាញ់យ៉ាងប្រភេទស្វាយហ្នឹងបងប្អូនក្នុងចំណោមស្វាយទាំងអស់និយាយមែនណាបងប្អូនចាតែបើសិនជាបងប្អូនគិតថាមានប្រភេទស្វាយផ្សេងដែលឆ្ងាញ់ជាងហ្នឹងក៏ខ្ញុំមិនដឹងដែរតែគាត់ថាស្វាយហ្នឹងកាមុនគឺមានគេមកទិញតែឥឡូវអត់អត់មានអ្នកទិញទេបងប្អូន ឥឡូវមានអ្នកទិញហើយសារឆ្ងាញ់ពេកមិនដឹងពេលទុំមកបងប្អូនចាផ្អែមឆ្ងាញ់ហើយបើសិនជាជូរមានអីជូរជាងស្វាយហ្នឹងទេចាអញ្ចឹងវីដេអូរបស់អ្នកខ្ញុំមានតែប៉ុណ្្នឹងទេកុំភ្លេចជួយចុច Subscribe Channel YouTube របស់អ្នកខ្ញុំម្នាក់មួយផងអរគុណច្រើនជម្រាបលាbye bye ពីអាជា